មកកាន់មកកាលមកឆ្មោះក្នុងកម្មវិធីមកស្ទើរជេបខ្មែរឆេហ្វរធីដែលមានឈ្មោះពេញសឺសុផនរធីកាលពីយប់ថ្ងៃទី20ខែតុលាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះមរណភាពរបស់មេចុងភៅលោកឆ្មោះនឹងជាគណៈកម្មការក្នុងកម្មវិធីមកស្ទើរជេបខ្មែររូបនេះបានធ្វើឲ្យក្រុមមជ្ឈដ្ឋានជាពិសេសក្រុមការងារទាំងអស់មានការតក់ស្លុតរន្ធត់ចិត្តយ៉ាងខ្លាំងដល់គេមិនបានដឹកស្មានថាគណៈកម្មការរូបនេះបានបាត់បង់ជីវិតទៅលឿនបែបនេះដោយ
ក្នុងកម្មវិធីខាងលើនេះ Chef Nara ក៏បានបង្ហោះសាររំលែកទុកដល់ក្រុមក្រុមយ៉ាងកំសត់មួយនៅលើ Facebook ផ្លូវការរបស់ខ្លួន ដែលក្នុងនោះលោកបានរៀបរាប់ថា ប្អូនសូមជូនដំណើរបងប្រុសត្រឹមនឹងបើមានចិត្តក្រៃប្រិតសូមកុំឲ្យបងអាយុខ្លីដូចជាតិនេះទៀត Chef Ruthie ជាបងម្នាក់ជាគ្រូម្នាក់ជាដៃគូល្អម្នាក់ក្នុងការធ្វើការក្នុងកម្មវិធី Master Chef ខ្មែរ លីហើយបងលីរហូតហើយបង រីឯគណៈកម្មការជិសិកាក៏បានបង្ហោះដែរថាតាំងនាមខ្ញុំដែលជាដៃគូនៅក្នុងកម្មវិធីដ៏ល្បីប្រចាំប្រទេសខ្មែរដែលជាកម្មវិធី Master Chef ខ្មែរជាចាត់ជិសិកាសូមចូលរួមរំលឹកទុកដល់ក្រុមក្រុមដល់បងប្រុសរិទ្ធីដែលបានលាចាក់លោកកាលពីយប់មួយនេះគាត់ប្រៀបដូចជាគ្រូជាបងជាដៃគូការងារដ៏ល្អហើយក៏ជា Chef មួយរូបដែលមានសមត្ថភាពខ្ពស់ផងដែរប្អូនសូមឲ្យបងទៅកាន់សុខភាពភពហើយសូមបងសួរដល់បងបើមានចិត្តក្រៃប្រិតសូមកុំឲ្យបងដូចជាតិនេះអីសូមឲ្យមានសុខភាពល្អព្រមទាំងអាយុវែងផងដែរប្អូនពិតជាសោកស្ដាយខ្លាំងណាស់ចំពោះ ការបាត់បង់របងប្រៀបដូចជាការបាត់បង់ធនធានមនុស្សដែលមានសមត្ថភាពល្អមួយជាចុងក្រោយបងរិទ្ធីនៅតែស្ថិតក្នុងការចងចាំរបស់ប្អូននិងប្រជាពលរដ្ឋទូទាំងប្រទេស You will always be in our heart នេះគឺជាការបង្ហោះសារលាលោកចុងក្រោយរបស់ Chef ទាំងពីរនៅក្នុងកម្មវិធី Master Chef